្រុងប្រយ័ត្នចុងសប្តាហ៍នេះព្យុះទី13មីមីនកានឹងមានឥទ្ធិពលលើកម្ពុជាប្រិមត្តរដ្ឋសិកជនក្រសួងធនធានទឹកនិងអូតូនីយមនៅព្រឹកថ្ងៃសុក្របានព្យាករណ៍ថាព្យុះទី13ឈ្មោះមីមីនកានឹងមានឥទ្ធិពលមកលើរាជធានីភ្នំពេញនិងបណ្ដាខេត្តជាច្រើនក្នុងតំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 55-65% បើតាមការបញ្ជាក់របស់ក្រសួងធនធានទឹកនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះបង្ហាញថាព្យុះទី13ឈ្មោះ B Binga និងសម្ពាធទាបដែលគ្របដណ្ដប់លើឈូងសមុទ្រ Bengal នៅតែបន្តមានឥទ្ធិពលលើខ្យល់មូសុងនិរដីដែលបក់មកលើសមុទ្រ Andaman ឈូងសមុទ្រថៃខណៈសម្ពាធទាបគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី13ខែកញ្ញាដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2024តំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបប្រមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិប្រមា34អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពីយប់ល្បឿនមធ្យម 5.5 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 65% រីឯតំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបប្រមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិប្រមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងបច្ចឹមមានល្បឿនមធ្យម 6.5 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧដុង្គមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញ់និងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% ដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបប្រមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិប្រមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងពីយប់មានល្បឿនមធ្យម6ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 55% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.50 ម៉ែត្រអាស្រ័យដោយបានជម្រាបជូនខាងលើសំប្រិមត្តទរទស្សន៍សិកជន SBM News ជ្រាបជាព័ត៌មាន